ខ្ញុំសន្យាថាខ្ញុំនឹងមើលថែនាងកាលពីនាងរហូតដល់ថ្ងៃស្លាប់ខ្ញុំនឹងខ្លាំងជាព្រះនាងរបស់លោកហើយមែនទេពលកស្នេហ៍មួយបានដុះឡើងចេញពីក្តីមេត្តានិងការអាណិតនេះជាជំនាញគ្រួសារខ្ញុំចាំមិនធ្វើឲ្យមកចំនួនរបស់ពួកខ្ញុំដុះរលំនោះទេនាងគឺជាក្មេងស្រីដែលមានភាពក្លាហានបានតស៊ូប្រឆាំងព្រំលិខិតដោយខ្លួនឯងការតស៊ូតែងនាំមកនូវភាពរីកចម្រើនប៉ុន្តែចំនួនជួញដូរបេះដូងបានចូលទៅក្នុងជីវិតនាងស្របពេលចំនួនអាជីវកម្មកើតមានបញ្ហាតើនាងអាចធ្វើឲ្យចំនួនអាជីវកម្មនិងចំនួនបេះដូងទទួលបានជោគជ័យដែរឬទេទទួលសិទ្ធិប្រាញ់មុខដែលក្រុមហ៊ុន PPCTV រឿងល្បិចចំនួនត្រកូលអភិជនមានផ្សាយជូនទស្សនាក្នុងពេលឆាប់ៗនេះនៅលើកញ្ចក់ទូរទស្សន៍ខ្សែកា PPCTV តែមួយគត់គឺប៉ុស្តិ៍លេខ10